ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី30 ខែមិថុនាឆ្នាំ2026ខណៈមាសមានធ្លាក់រហូតដល់ទៅតម្លៃ$486នៅក្នុងមួយជីឬក៏កំពុងតែឈរនៅក្នុងតម្លៃ$4,590នៅក្នុងមួយអោនយើងនឹងជំរាបជូនតម្លៃមាសនៅសម្រាប់បងប្អូននៅចុងវីដេអូបន្ថែមតទៅជាមួយនឹង support និង resistance ប្រចាំថ្ងៃរបស់វាដែលព័ត៌មានថ្ងៃនេះយើងក៏នឹងលើកយកអំពីការតាមដានតទៅជាមួយនឹងការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចបន្ទាប់ពីលោក Kevin Voss គាត់ឡើងកាន់តំណែងបានមួយខែតើការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅតែបន្តឬក៏មានការកាត់បន្ថយតាមការសន្យារបស់លោក Kevin Voss នៅក្នុងគោលនយោបាយដែលនឹងជួយឲ្យប្រាក់ដុល្លារកាន់តែឡើងខ្លាំងបន្ថែមទៀតហើយនឹងធ្វើឲ្យតុល្យការនៃតារាងបំណុលឬក៏តារាងទ្រព្យសម្បត្តិរបស់សហរដ្ឋអាមេរិកដែលកំពុងតែកាន់កាប់នឹងមានតុល្យភាពល្អឬក៏បែបណាសម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្ននៅពេលដែលយើងឃើញតម្លៃធ្លាក់ទំនងជាមានអ្នកភ័យនិងមានអ្នកបារម្ភហើយយើងនឹងឃើញតម្លៃនេះអាចនឹងមានការត្រៀមធ្លាក់បន្ថែមទៅទៀតពីព្រោះបើសិនជាយើងពិនិត្យទៅលើគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកណានៅក្នុងឆ្នាំ2026ពេញតើតើជាមួយនឹងការតម្លើងអត្រាការប្រាក់នោះយើងឃើញមានលទ្ធភាពក្នុងការដំណើរអត្រាការប្រាក់រហូតដល់ទៅ50 basis point ឯនោះវាជាការវិលត្រឡប់ហើយវាជាការនឹងធ្វើឲ្យតម្លៃមាសទ្រាំទ្រនៅសម្ពាធមួយនេះនៅក្នុងរយៈពេលយូរនៃយន្តការរបស់វាអញ្ចឹងសម្រាប់អ្នកដែលគាត់ទិញមាសនៅក្នុងតម្លៃថ្លៃអាចត្រៀមចិត្តចំពោះបញ្ហានេះណាហើយសម្រាប់អ្នកដែលសន្សំមាសនៅតែបន្តសន្សំទៅបើសិនជាយើងពិនិត្យមើលហើយឃើញថាព័ត៌មានដែលខ្ញុំជំរាបជូននោះវានឹងដល់ឱកាសសម្រាប់យើងនៅពេលដែលវាឡើងថ្លៃមកវិញពេលខ្លះការធ្លាក់ហ្នឹងក៏អាចជាឱកាសសម្រាប់យើងផងដែរឥឡូវយើងនិយាយអំពីព័ត៌មានមួយដែលយើងបានទទួលពីម្សិលមិញពីស្ថាប័ន Kiko តាមរយៈការផ្សាយចេញឬក៏បទសម្ភាសន៍របស់ស្ថាប័នហិរញ្ញវត្ថុមួយនិងមូលបត្រដែលមានឈ្មោះថា TD Securities តែគាត់បាននិយាយអំពីដំណើរនៃមាសហើយក្នុងនោះគឺមានការព្យាករណ៍រៀងអាក្រក់បន្តិចដែរសម្រាប់តម្លៃមាសគាត់បានព្យាករណ៍ថានៅក្នុងចុងឆ្នាំ2026ហ្នឹងណាគាត់ការព្យាករណ៍របស់គាត់គឺខុសពីស្ថាប័នផ្សេងក៏ទូទាយថាមាសអាចនឹងធ្លាក់រហូតដល់ទៅក្នុងល្បាក់$3,900នៅក្នុងហ្នឹងណានៅក្នុងល្បាក់$3,900ឬក្រោមនឹងតិចបើយើងគិតទៅនៅក្នុងមួយអោនវាធ្លាក់ជាង$100ជាងទៀតព្រោះបច្ចុប្បន្ននៅក្នុងតម្លៃ$4,000បើយើងនិយាយក្នុងមួយជីអាចធ្លាក់បែរជា100តែជាចន្លោះ$15ទៀតនៅក្នុងមួយជីបើគាត់និយាយតាមភាសារបស់គាត់តែគាត់សំអាងទៅលើមូលហេតុរហូតដល់ទៅ3ទី1អតិផរណាកំពុងតែឡើងថ្លៃដែលនឹងធ្វើឲ្យសហរដ្ឋអាមេរិកចង់គឺដំឡើងអត្រាការប្រាក់អត់ក្នុងការរក្សាអត្រាការប្រាក់ទេគឺដំឡើងអត្រាការប្រាក់ហើយកាលណាបើដំឡើងអត្រាការប្រាក់យើងអាចនឹងឃើញប្រាក់ដុល្លារកាន់តែឡើងថ្លៃហើយមួយទៀតគឺតេតិនជាមួយនឹងតម្លៃប្រេងពីព្រោះតម្លៃប្រេងឬស្ថានភាពប្រេងនៅប្រចាំបពាឬក៏នៅអាស៊ីខាងលិចហ្នឹងមិនទាន់មានការផ្លាស់ប្ដូរណាទេទោះបីមានភាពស្ងប់ស្ងាត់មួយចំនួនតែគេជឿថាវាស្ថិតនៅក្នុងភាពរ៉ាំរ៉ៃសម្រាប់ពួកគាត់ណាអញ្ចឹងដែលធ្វើឲ្យតម្លៃប្រេងថ្លៃលុយដុល្លារហ្នឹងក៏ថ្លៃដែរព្រោះការទិញដូរលក់លុយដុល្លារហ្នឹងក៏វាកើនឡើងតម្រូវការលុយដុល្លារកើនឡើងធ្វើឲ្យរុញឲ្យមាសហ្នឹងធ្លាក់រហូតដល់ទៅ$3,900នៅក្នុងមួយអោនយើងស្ដាប់មើលយើងយកទៅពិចារណាណាតែក្នុងហ្នឹងសួរថាគាត់និយាយថាមាសនឹងធ្លាក់ទៅរហូតគាត់និយាយថាមាសធ្លាក់ទៅនៅក្នុងរយៈពេលខ្លីតែខ្លីរបស់គាត់គឺ1ឆ្នាំគាត់និយាយរហូតដល់ឆ្នាំ2027ទើបមាសអាចមានការកើនឡើងមកវិញរហូតដល់តម្លៃ$5,300នៅក្នុងមួយអោន$5,300នៅក្នុងមួយអោនអញ្ចឹងមានថាឡើងមកវិញជាង$1,000ជាងបើយើងបូកត្រួសតាមគាត់គឺ$1,400នៅក្នុងមួយអោនហើយបើសិនយើងគិតជាតម្លឹងប្រហែលជាជាងក្បែរ$2,000ដែរនៅក្នុងមួយតម្លឹងនេះគឺជាការលើកឡើងរបស់គាត់ទេពីព្រោះគាត់មើលឃើញថាធនាគារកណ្ដាលសហរដ្ឋអាមេរិកអត់អាចដំឡើងអត្រាការប្រាក់រហូតបានទេដូចខ្ញុំនិយាយពីវីដេអូ2មិនសិនមិញណាអញ្ចឹងបងប្អូនទៅស្ដាប់វីដេអូគុំគ្នាទៅនៅក្នុងប្រហែលថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូគុំគ្នាដើម្បីបងប្អូនតាមដាននិងវិភាគខ្លួនឯងទៅថានៅចំណុចដែលយើងនិយាយអញ្ចឹងគាត់និយាយថាធនាគារកណ្ដាលមិនអាចរក្សាអត្រាការប្រាក់បានទេនឹងមានការទម្លាក់អត្រាការប្រាក់ហើយក៏នឹងមានការចាក់បញ្ចូលសាច់ប្រាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចស្របជាមួយនឹងបំណុលរបស់សហរដ្ឋអាមេរិកកាលណាបើនៅតែតម្លើងបំណុលរបស់សហរដ្ឋអាមេរិកវានៅតែបន្តទៅទៀតអាហ្នឹងគឺជាអ្វីដែលគាត់លើកឡើងអញ្ចឹងនៅក្នុងឆ្នាំ2027គាត់លើកឡើងថាវានឹងឡើងជាក្បែរ$2,000នៅក្នុងមួយបារ៉ែលសេណារីយ៉ូរបស់គាត់បងប្អូនអាចយកទៅផ្ទៀងផ្ទាត់បានគឺគាត់និយាយថាប្រេងដែលគាត់និយាយឡើងដែលធ្វើឲ្យតម្លៃមាសធ្លាក់ហ្នឹងគឺស្ថិតនៅក្នុងចន្លោះ$90ទៅ$110នៅក្នុងមួយបារ៉ែល
នេះយើងអាចផ្ទៀងផ្ទាត់បានណាចាំមើលប្រេងមាននៅក្នុងតម្លៃហ្នឹងឬក៏បែបយើងចូលនៅក្នុង website មើលទៅហើយទី2គាត់និយាយអំពីការដំឡើងអត្រាការប្រាក់យើងមើលតើនៅក្នុងឆ្នាំ2026មានការដំឡើងអត្រាការប្រាក់ទេបើវីដេអូខ្ញុំពីម្សិលមិញខ្ញុំឃើញដំណងថាសហរដ្ឋអាមេរិកនឹងព្យាយាមរក្សាអត្រាការប្រាក់ជាងការដំឡើងអត្រាការប្រាក់នៅក្នុងខែកក្កដាឬក៏នៅក្នុងខែកញ្ញាបើស្ថិតនៅក្នុងពេលស្ថានភាពបច្ចុប្បន្នយើងអាចឃើញលោក Kevin Ross គាត់ដំឡើងនិន្នាការណាតើតើជាមួយនឹងទិសដៅនៃការកំណត់អតិផរណាកាលពីមុន 2% នៅក្នុងចំណោមលោក Jerome Powell យើងនិយាយដែរទេព្រោះនេះជារឿងធំនៅក្នុងពេលបច្ចុប្បន្នសម្រាប់គាត់ហ្នឹងគឺគាត់កំណត់រហូតដល់ទៅ 2.9% អញ្ចឹង 2.9% គឺជានិន្នាការមួយដែលបង្ហាញថាគាត់ហ្នឹងមិនចង់ដំឡើងអត្រាការប្រាក់ប្រមាណទេដោយសារតែ macro សេដ្ឋកិច្ចនៅក្នុងសហរដ្ឋអាមេរិកគឺកតុនខ្សោយទៅហើយសេដ្ឋកិច្ចសហរដ្ឋអាមេរិកកំពុងតែទុនខ្សោយទៅហើយបំណុលរបស់សហរដ្ឋអាមេរិក40 trillion បំណុលពលរដ្ឋមិនទាន់សងទូទាត់សងហើយការចំណាយរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកឬក៏អនុភាពថវិកាសហរដ្ឋអាមេរិកកំពុងតែបន្តកើនឡើងស្រើតកាលណាបើសិនជាបន្តកើនឡើងស្រើតហើយរដ្ឋាភិបាលនៅតែប្រឹងខ្ចីទៀតអានឹងរឿងផ្សេងណាដែលការចំណាយរបស់រដ្ឋមានន័យថាការបង់សងនៅអត្រាការប្រាក់បច្ចុប្បន្នស្ថិតនៅក្នុងកម្រិតធំទី3នៃការចំណាយរបស់សហរដ្ឋអាមេរិកនឹងបន្តទៅបន្ថែមទៅទៀតនេះគឺជាអត្ថបទដកស្រង់ដែលយើងដកស្រង់ចេញពីគិតគូតែឥឡូវយើងនិយាយអំពីការតាមដាននៃតម្លៃមាសវិញម្ដងសម្រាប់ថ្ងៃនេះបើយើងក៏លេខមើលតារាងមាសនៅក្នុងពេលបច្ចុប្បន្ន Spot Go មាសស្ថិតនៅក្នុងតម្លៃ$4,000គត់ហើយធ្លាក់មកបន្តទៅទៀតអញ្ចឹងអ្នកដែលទិញដូរជួញដូរមាសប្រហែលជាត្រៀមចិត្តមិនសូវបានណាអ្នកណាក៏យល់ថាឃើញជាឱកាសអ្នកណាក៏យល់ឃើញថាជាបញ្ហាសម្រាប់ខ្លួនវាទៅតាមហ្នឹងអ្នកដែលនិយាយថាមាសធ្លាក់កាន់តែច្រើនកាន់តែតិចហ្នឹងប្រហែលជាមិនហ៊ានទិញទៀតផងឥឡូវយើងទៅនិយាយទៅរកភាពតានដានដែលយើងក៏លេខមកមើលដំបូងគឺលោក Kevin Ross ដែលគាត់ប្រកាសមកថាគាត់នឹងកាត់បន្ថយតារាងតុល្យការរបស់សហរដ្ឋអាមេរិកអញ្ចឹងគឺជាដំណើរនៃការកាត់បន្ថយការចាក់សាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចឬក៏ជាដំណើរនៃដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកគាត់នឹងឈប់បោះពុម្ពលុយតែគាត់ឈប់បោះពុម្ពលុយចូលទៅក្នុងប្រតិបត្តិការរបស់សហរដ្ឋអាមេរិកដែរឬទេយើងអាចរកមើលរូបភាពទាំងអស់ហ្នឹងយើងអាចរកមើលទិន្នន័យទាំងអស់ហ្នឹងនៅក្នុងការផ្សាយចេញរបស់ website របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកយើងសូមងាកទៅក្រោយបន្តិចបងប្អូនឃើញរូបភាពមួយនេះតើតើជាមួយនឹងការចាក់បញ្ចូលសាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចកាលពីខែធ្នូមកនៅក្នុងទំហំសាច់ប្រាក់ 40,000 លានប្រចាំខែនេះគឺជាគោលនយោបាយចាស់របស់លោក Jerome Powell ដែលត្រូវបានអនុវត្តហើយគេជឿជាក់ថាលោក Kevin Ross នឹងដកគោលនយោបាយនេះចេញពីព្រោះការឡើងកាន់តំណែងរបស់លោក Kevin Ross គឺមានតួនាទីមួយគឺតម្លាការប្រាក់ធ្វើឲ្យលុយខ្លាំងយ៉ាងទៅហើយសាច់ប្រាក់ចាក់ចូលនៅក្នុង 40,000 លាននៅក្នុងមួយខែហ្នឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកអាចបានលុយមកណាតាមរយៈ3រឿងទី1គឺទុនបំរុងរបស់ខ្លួនយកទុនបំរុងរបស់ខ្លួនទៅទិញបានបំណុលដែលខ្លួនធ្លាប់លក់ចាស់ទី2គឺការលក់បានបំណុលថ្មីហើយទី3ហ្នឹងគឺការបោះពុម្ពលុយមិនថាជាលុយ digital ឬក៏ជាលុយ fiat currency ទេជាលុយសាច់ប្រាក់ទេអញ្ចឹងអារូបមន្តនៃការចាក់បញ្ចូល 40,000 លានដែលវាកើតតាមរយៈលោក Jerome Powell ហើយអនុម័តចាប់ផ្ដើមចាក់បញ្ចូលសាច់ប្រាក់នៅក្នុងខែធ្នូឆ្នាំ2025តើវានៅបន្តទេហើយគោលនយោបាយហ្នឹងអាចនឹងបញ្ឈប់ហើយនឹងមានគោលនយោបាយថ្មីសង្គ្រោះទេហើយមួយទៀតតើសហរដ្ឋអាមេរិកនឹងត្រូវការបោះពុម្ពលុយថ្មីដែរទេឬក៏បន្ថែមនឹងទេយើងមើលទាំងអស់គ្នាទៅលើទំហំសេដ្ឋកិច្ចតើសហរដ្ឋអាមេរិកពិតជាអាចកាត់បន្ថយការចាក់បញ្ចូលសាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចឬក៏បោះពុម្ពលុយទេនេះគឺជាតារាងតុល្យការរបស់សហរដ្ឋអាមេរិកដែលយើងមើលត្រង់ពាក្យថា Total Soma Holding ដែលមានតម្លៃរហូតដល់ទៅ 6.1 trillion នៅរាប់ពីថ្ងៃទី31ឆ្នាំ2025នៅក្នុងរង្វង់ក្រហមនឹងឯងអញ្ចឹងថ្ងៃទី31ខែមេសាឆ្នាំ2025លុយទាំងអស់នៅក្នុងតារាងតុល្យការហ្នឹងវាបូកបញ្ចូលទាំងអស់តាំងពីបានបំណុលដែលហៅថា T-bill នៅក្នុងរយៈពេលខ្លីតែទៅជាមួយនឹង Treasury note ឬក៏bond note បានបំណុលនៅក្នុងរយៈពេលវែងរួមជាមួយនឹងមូលធនឬក៏បានបំណុលដែលកើតចេញពីការទិញផ្ទះផងដែរគឺនិយាយទៅគឺច្រើននៅក្នុងហ្នឹងហើយវាស្មើនឹងតារាងតុល្យការ94ឬក៏តារាងទ្រព្យសម្បត្តិសកម្មស្មើនឹង 94% នៃទ្រព្យសម្បត្តិសហរដ្ឋអាមេរិកឥឡូវយើងក៏លេខមើលត្រឹមថ្ងៃទី24ខែធ្នូឆ្នាំ2026តារាងទ្រព្យសម្បត្តិសកម្មហ្នឹងវាកើនឡើងរហូតដល់ទៅ 6.3 trillion បើយើងយកមកគុណគូយកមកចែកយើងឃើញថាវាមានការកើនឡើងរហូតដល់ 3.08%
បើយើងគិតអំពីល្បឿននេះនៅក្នុងមួយឆ្នាំគឺនៅ 6% មិនសិនមកយើងឃើញការព្យាករណ៍គឺ 7% នៃការចាក់បញ្ចូលសាច់ប្រាក់ឬក៏ M2 ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចហើយបើយើងមើលលុយដែលចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបន្ថែមតាមរយៈការទិញ40 billion នៅក្នុងរយៈពេល1ខែ 40,000 លានណាយើងឃើញត្រឹមរយៈពេល6ខែការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករហូតដល់ទៅ 189,000 លានណាយើងមិនគិតកតុយទេបើយើងគិតអំពីតួលេខនៃល្បឿននៃការចំណាយរបស់សហរដ្ឋអាមេរិកដែលកំណត់ត្រឹមតែ 40,000 លាននៅក្នុងមួយខែឃើញថាវាលឿនដោយអ្វីដែលខ្ញុំជម្រាបជូនបងប្អូនថាតើសហរដ្ឋអាមេរិកនៅក្នុងវីដេអូថ្ងៃសៅរ៍ណាតើសហរដ្ឋអាមេរិកអាចគ្រប់គ្រងការចំណាយរបស់ខ្លួនហួសហេតុដែរទេមួយរឿងនៅក្នុងចំណុច4រឿងដែលនឹងធ្វើឲ្យមាននៅក្នុងធ្លាក់នៅក្នុងថ្ងៃអនាគតណាអញ្ចឹងបើសិនជាយើងមើលថាសហរដ្ឋអាមេរិកអាចគ្រប់គ្រងបានមានន័យថាមាននឹងធ្លាក់តែបច្ចុប្បន្នយើងមើលឃើញថាល្បឿននៃការចាយលុយរបស់សហរដ្ឋអាមេរិកកាន់តែលឿនពីព្រោះសហរដ្ឋអាមេរិកមានអង្គភាពបំណុលឬក៏ចាយលុយលើសខ្វះរហូតដល់ទៅ 1.7 ឬក៏ 1.8 trillion នៅក្នុងមួយឆ្នាំបើយើងមើលអំពីស្នាដៃរបស់លោក Kevin Voss យើងមើលត្រឹមតែមួយខែចុះនៅក្នុងត្រឹមតែមួយខែយើងគិតត្រឹមថ្ងៃទី22ខែឧសភានៅក្នុងតារាងតុល្យការគឺលុយទ្រព្យសម្បត្តិសកម្មសរុបហ្នឹងគឺមានរហូតដល់ទៅ 6.324 trillion អញ្ចឹងត្រឹមរយៈពេល1ខែនៅក្នុងការកាន់កាប់របស់លោក Kevin Voss លុយកើនរហូតដល់ទៅ 20,000 លានលុយកើន 20,000 លានអញ្ចឹងជាក់ស្ដែងមានន័យថាលោក Kevin Voss អត់ទាន់កាត់បន្ថយទ្រព្យសកម្មឬក៏បំណុលឬក៏ធ្វើសកម្មភាពណាមួយនៅឡើយទេការចាក់បញ្ចូលសាច់ប្រាក់នៅតែមានទេហើយបើយើងនិយាយអំពីអ្វីដែលគាត់បានថ្លែងការនៅក្នុងការកាន់កាប់ដំបងរបស់គាត់បន្ទាប់ពីអង្គប្រជុំទី1អ្វីដែលយើងឃើញគឺគោលនយោបាយអត់ច្បាស់ដូចតែលោកជរុំពូវែទេទោះបីជាមានចេតនាក្នុងការដំឡើងអត្រាការប្រាក់តែអត់ហ៊ានដំឡើងអត្រាការប្រាក់ព្យាយាមរក្សាអត្រាការប្រាក់ហើយនៅក្នុងអង្គប្រជុំខែក្រោយនៅក្នុងខែក្រោយក៏យើងនឹងឃើញថាលោក Kevin Voss នឹងរក្សាអត្រាការប្រាក់ដដែលទេដែលនឹងធ្វើឲ្យតម្លៃមាសវារត់ទៅរត់ឡើងនៅក្នុងរង្វង់ 4,100 4,200 ឬក៏ធ្លាក់មកក្រោម 4,000 តិចតួចជាអ្វីដែលយើងអាចមើលដឹងអំពីតម្លៃមាសនៅក្នុងថ្ងៃអនាគតមិនត្រឹមតែមិនប្រកាសពីគោលនយោបាយនៃការដំណើរការប្រាក់ឲ្យពិតប្រាកដច្បាស់លាស់ទេប៉ុន្តែគ្រាន់តែបដូរនៅនៃការដូចខ្ញុំនិយាយទម្លាក់ target តាក់ទិនជាមួយទិសដៅតាក់ទិនជាមួយអតិថិជនណាមក 2.9% មកវិញដូចនេះតាក់ទិនជាមួយនឹងគោលនយោបាយសហរដ្ឋអាមេរិកឬក៏ភាពរឹងមាំនៃសេដ្ឋកិច្ចសហរដ្ឋអាមេរិកយើងអាចមើលឃើញបន្ថែមទៀតសហរដ្ឋអាមេរិកនៅតែចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនអត់ឈប់ទេអញ្ចឹងប្រសិនបើសេដ្ឋកិច្ចខ្សោយនិន្នាការនៃការបោះពុម្ពលុយប្រកាសជានឹងកើតដែរដូចខ្ញុំជំរាបជូនបាញ់មិញណាលុយរបស់សហរដ្ឋអាមេរិកមាន3ប្រភពទី1បានតាមរយៈការលក់បានបំណុលទី2តាក់ទិនជាមួយនឹងការចំណេញនៃការលក់បានបំណុលហ្នឹងឬក៏ទៅខ្លាយទៅជាទុនបំរុងឬក៏ប្រភពចំណូលពីរដ្ឋដែលសហរដ្ឋអាមេរិកយកទៅប្រើប្រាស់ហើយទី3ហ្នឹងគឺតើតើជាមួយនឹងការបោះពុម្ពលុយបើទោះពេលនៅក្នុងពេលបច្ចុប្បន្ននេះមិនទាន់មាននិន្នាការណាមួយបង្ហាញថាសហរដ្ឋអាមេរិកបោះពុម្ពលុយយើងអាចយកទៅផ្ទៀងផ្ទាត់បានណាទី1ថាលុយ M2 ហ្នឹងវាកើនឡើងអត់កំណើនឥណទានកើនឡើងលឿនអត់អាហ្នឹងបើយើងមើលទៅលើការបោះពុម្ពលុយណាបើកំណើនឥណទានសហរដ្ឋអាមេរិកកើនលឿនអាហ្នឹងមានថាវិចិត្រនៅក្នុងវិចូលនៅក្នុងហ្នឹងឯងព្រោះផ្សាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចច្រើនតែបច្ចុប្បន្នកំណើនសេដ្ឋកិច្ចនៅយឺតទេហើយការបន្តឥណទានក៏មិនលឿនដែរព្រោះនៅក្នុងថ្លៃទុនបំរុងរបស់ធនាគារកើនឡើងទេអត់ទេទុនបំរុងរបស់ធនាគារឥឡូវបង្វិលជាមួយនឹងមូលបត្របំណុលសហរដ្ឋអាមេរិកយកលុយរបស់ខ្លួនពីរដ្ឋាភិបាលសហរដ្ឋអាមេរិកមិនដឹងថាបានយកលុយមួយណាទេទុនបំរុងឬក៏បោះពុម្ពបានបំណុលថ្មីទេយកទៅទិញបានបំណុលចាស់របស់ធនាគារចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចវិញលក្ខខណ្ឌនៃហិរញ្ញវត្ថុងាយស្រួលក៏អត់ទាន់មានដែរទីផ្សារមាសក៏អត់ឡើងថ្លៃដែរប្រាក់ដុល្លារអត់ទាន់ចុះខ្សោយដែរផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកมันមានសុទ្ធិនិយមទេគឺវិលចុះវិលឡើងមានការជួលច្បល់ដោយតែតម្លៃមាសមានការលក់ចេញខ្លាំងដូចគ្នាដែរហើយទ្រព្យសម្បត្តិផ្សេងក៏ចាប់ដើមធ្លាក់ចុះដូចគ្នាដែរអញ្ចឹងយើងអាចមើលឃើញថាវាគឺជាការអនុវត្តគោលនយោបាយចាស់ដែលអត់ទាន់មានការផ្លាស់ប្ដូរពីលោក Kevin Voss ទេការចាក់បញ្ចូលសាច់ប្រាក់នៅតែចាក់បញ្ចូលសាច់ប្រាក់ការចាយលុយលឿននៅតែចាយលុយលឿនហើយការកំណត់ថានឹងតម្លើងអត្រាការប្រាក់ក៏មិនទាន់មានសេចក្តីក្លាហានក្នុងការតម្លើងអត្រាការប្រាក់ដែរវាបង្ហាញអំពីភាពផុយស្រួយអញ្ចឹងកាលណាបើការតម្លើងអត្រាការប្រាក់រៀងយឺតពេលបន្តិចក៏វានឹងគាំពៀនៅសេដ្ឋកិច្ចលំបាកសម្រាប់សហរដ្ឋអាមេរិកដែរការភ័យបារម្ភណាទោះបីជាប្រព័ន្ធលុយអស់ក្នុងសេដ្ឋកិច្ចការភ័យបារម្ភវានឹងក្លាយទៅរយៈពេលខ្លីណាមួយដោយដែលសហរដ្ឋអាមេរិកបានដំណើរការប្រាក់ក្នុងឆ្នាំ2022ហើយធ្វើឲ្យតម្លៃមាសស្រុតចុះទៅ$100ទេជាងក្បែរ$100ទៀតនៅក្នុងមួយអោនតែដល់ពេលដែលនៅក្នុងពេលបច្ចុប្បន្នវាលែង$100វា3-4លេខចឹងទៅពីព្រោះតម្លៃមាសក៏វាឡើងថ្លៃទៅតាមនឹងដែរ
ចឹងសរុបរួមអ្វីដែលយើងកំពុងតែមើលហើយយើងកំពុងតែឃើញតាមដានអំពីគោលនយោបាយរបស់ធនាគារកណ្ដាលនៅក្នុងពេលបច្ចុប្បន្នមិនទាន់មានការបដូរផ្លាស់ណាមួយទេថ្ងៃនេះគឺជាព័ត៌មានដែលយើងយកពីររឿងយកមកជំរាបជូនទីមួយគឺការព្យាករណ៍តែចង់យកនឹងការធ្លាក់ចុះនៃតម្លៃមាននៅក្នុងឆ្នាំ2026ហើយមួយទៀតគឺជាការតាមដានអំពីសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទៅលើការចាក់បញ្ចូលសាច់ប្រាក់ឬក៏បោះពុម្ពលុយឥឡូវយើងនិយាយអំពីតម្លៃមាសបន្តិចទៅតែទៅជាមួយនឹង support និង resistance របស់វាបន្តិចតែទៅជាមួយនឹងតម្លៃទាបនៅក្នុងថ្ងៃនេះបើសិនមកមាសណាមាសប៉ះបន្តទៅទៀតនៅក្នុងតម្លៃ$4,000នៅក្នុងមួយអោនវាអាចនឹងធ្លាក់ទៅ$3,985នៅក្នុងមួយអោនហើយគឺជាតម្លៃទាបរបស់វានៅក្នុងថ្ងៃនេះតែម្ដងហើយโซนរបស់វាបន្តទៀតគឺ$3,970នៅក្នុងមួយអោនប៉ុន្តែបើសិនបើវាប៉ះមកវិញនៅ$4,020វាអាចឡើងមក$4,060និង$4,100នៅក្នុងមួយអោនគឺជាតម្លៃដែលវាអាចកើនឡើងមាសនៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងនិន្នាការនៃការរងចាំមើលនៃគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកស្ទើរតែសង្ស្រង់ដែលធ្វើឲ្យតម្លៃមាសពិបាកខ្វល់ក្នុងការឡើងមកវិញវាជាការកសាងផ្លូវចិត្តមួយសម្រាប់អ្នកស្ដាប់ព័ត៌មានដែលកំពុងជាប់ថ្លៃហ្នឹងក៏លក់តិចស្ដាយបើសិនជាមិនត្រូវការលុយហើយសម្រាប់អ្នកដែលក៏ជាការសាកល្បងចិត្តដែរសម្រាប់អ្នកដែលចង់សំហ៊ានទិញសំនៅក្នុងលបាក់ណាមួយដែលខ្លួនទិញមិនបាច់បញ្ញាទេពីព្រោះមួយឆ្នាំពេញនៅក្នុងឆ្នាំ2026បើយើងមើលទៅលើគោលនយោបាយនៃការដំឡើងកាកបាទឬគោលនយោបាយហិរញ្ញវត្ថុมันមានគោលនយោបាយណាមួយដែលនឹងបទូបថយសម្រាប់នេះទេអញ្ចឹងអានេះយើងគឺជាព័ត៌មានទេដែលបងប្អូនអាចយកទៅព្រៀបផ្ទាត់ហើយស្វែងរកព័ត៌មានបន្ថែមដើម្បីព្រៀបផ្ទាត់នៅអ្វីដែលបងប្អូនទទួលបានអំពីការផ្សាយនេះសូមអរគុណសូមជម្រាបលា